ពិតជាស្រស់ស្អាតខ្លាំងណាស់រូបថតបីសញ្ញាក្របស់ព្រះនាងតូចនរោត្តមចេណាបានកំពុងតែឆក់យកបេះដូងមហាជនជាច្រើននៅក្នុងការគ្រប់គ្រងនិងសរសើរអំពីសម្រស់ដ៏ស្រស់ស្អាតរបស់ព្រះនាងតូចនរោត្តមចេណាផងដែរចង់នឹងថាតើសម្រស់របស់ព្រះនាងតូចនរោត្តមចេណាយ៉ាងណានោះសូមតាមដានជាមួយនឹងឆានែល Stand Up របស់យើងខ្ញុំបន្តទៀតផងដែរមហាជននៃលេងម្ដាយសង្គមFacebook ទូទាំងប្រទេសបានកោតសរសើរយ៉ាងខ្លាំងទៅលើព្រះនាងតូចនរោត្តមចេណាដែលបានបង្ហាញនូវទេពកោសលជាច្រើនទាំងការសម្ដែងទាំងការច្រៀងចម្រៀងពិសេសគឺការប្រើប្រាស់នូវភាសារបស់ព្រះនាងគឺសុទ្ធសឹងតែល្អល្អទាំងអស់តែម្ដងព្រះនាងតូចនរោត្តមចេណាទ្រង់ពិតជាខ្សែរាជវង្សខ្មែរដែលមានសម្រស់ស្រស់សោភាទោះបីជាទ្រង់ទើបតែមានព្រះជន្ម 8 ព្រះវស្សាក៏ដោយក៏ទ្រង់ពិតជាមានចំណេចល្អជាច្រើនទាំងរូបសម្រស់ភាពក្រមិចក្រមើមរបស់ព្រះនាងកាន់តែធ្វើឲ្យបងប្អូនមហាជនកាន់តែចូលចិត្តនិងស្រឡាញ់ព្រះនាងតូចផងដែរយ៉ាងណាមិញនៅមុននេះបន្តិចព្រះនាងតូចនរោត្តមចេណាទ្រង់ក៏បានបង្ហោះនៅរូបថតជាច្រើនសន្លឹកជាមួយនឹងការតុបតែងសក់យ៉ាងស្រស់សោភាបែបទាន់សម័យព្រមជាមួយនឹងដងខ្លួនដ៏ស្រឡូនរបស់ព្រះនាងដែលធ្វើឲ្យ ទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់មហាជនអ្នកប្រើប្រាស់លើបណ្ដាញសង្គម Facebook យ៉ាងខ្លាំងផងដែរបាទយើងឃើញថាសម្រស់របស់ព្រះនាងតូចពិតជាស្រស់ស្អាតមែនទែនសំខាន់ការស្លៀកពាក់របស់ព្រះនាងតូចពិតជាគួរឲ្យចាប់អារម្មណ៍និងទាក់ទាញបាទហើយយើងឃើញរាល់កាយវិការពាក្យសម្ដីរបស់ព្រះនាងតូចគឺសមសួនណាស់បាទសមជាខ្សែរាជវង្សស្ដេចមែន បានជើងព័ត៌មានដែលខ្ញុំបានលើកឡើងតាក់ទងទៅនឹងព្រះនាងតូចចេណានៅពេលនេះក៏សូមបញ្ចប់ដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច Like ជួយ Share និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា